ក្រុមហ៊ុនបានចេញសេចក្តីថ្លែងការណ៍ថាបានបញ្ជូនអ្នកជំនាញទៅកាន់ក្រុមហ៊ុនបរទេសដើម្បីជួយសម្របសម្រួលដល់ការដោះស្រាយបញ្ហាប្រឈមនៃការបោះឆ្នោតនៅប្រទេសកម្ពុជាក្រុមហ៊ុនបានចេញសេចក្តីថ្លែងការណ៍ថាបានបញ្ជូនអ្នកជំនាញទៅកាន់ក្រុមហ៊ុនបរទេសដើម្បីជួយសម្របសម្រួលដល់ការដោះស្រាយបញ្ហាប្រឈមនៃការបោះឆ្នោតនៅប្រទេសកម្ពុជាក្រុមហ៊ុនបានចេញសេចក្តីថ្លែងការណ៍ថាបានបញ្ជូនអ្នកជំនាញទ
ទូរទស្សន៍នេះជនជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តជាតិដំបងនេះទទួលស្នាអំពីតារាចម្រៀងស្រីដែលមានសម្លេងផ្អែមនិងពីរោះស្រទន់តែម្ដងគឺអ្នកនាងសុគន្ធនីសាដែលអ្នកដើមឆ្នាំ2023នេះតែម្ដងអ្នកនាងគឺទទួលបាននូវការងារថ្មីមួយដែលសម្រាប់ស្វាគមន៍នៅក្នុងដើមឆ្នាំ2023នេះក៏មានវត្តមានរបស់អ្នកនាងអស់សុគន្ធកញ្ញានៅក្នុង ដំណឹងល្អមួយនេះផងដែរចង់ដឹងថាតើការងារនោះគឺជាការងារអ្វីនោះយើងទទួលស្នាទាំងអស់គ្នាតែម្ដងចា៎ជាមួយនឹងភាពជោគជ័យរបស់ខ្លួននៅថ្ងៃទី 6 ខែមករាឆ្នាំ 2022នេះក្រុមហ៊ុនសម្រស់ធម្មជាតិបានបើកបង្ហាញផលិតផលថែបំប៉នសុខភាពនិងថែរក្សាសម្រស់ចំនួន 3 ប្រភេទទៀតបន្ថែម នៅក្នុងសន្និសីទបង្ហាញនូវផលិតផលថ្មីទាំង3ប្រភេទនេះក្រុមហ៊ុនក៏បានធ្វើការរៀបចំនូវពិធីជប់លៀងជួបជុំតំណាងចែកចាយទូទាំងប្រទេសព្រមទាំងមានវត្តមានសុតតៃជាតារាល្បីៗនៅក្នុងនោះក៏មានដូចជាតារាចម្រៀងអ្នកនាងសុគន្ធនីសាអ្នកនាងមីសុខសុភាអ្នកនាងអោបសុគន្ធកញ្ញាលោកបញ្ញាសិទ្ធលោកពែមីនីគ្រឿនលោកហេងវិសាលលោកហេងវិស្នា លោកតាវិចទ័រលោកប៉ាន់ចម្រុងរួមនឹងតារាល្បីៗជាច្រើនផ្សេងទៀតផងដែរនៅក្នុងជំនួបជាមួយនឹងអ្នកសារព័ត៌មាននិងនាងស្រីអូនក៏បានទម្លាយពីមូលហេតុដែលអ្នកនាងសម្រេចជ្រើសយកតារាល្បីៗឬបុគ្គលល្បីៗមកធ្វើជាតំណាងចែកចាយរបស់ខ្លួនដើម្បីលំអិតកាន់តែច្បាស់សូមទៅជួបជាមួយនឹងកិច្ចសម្ភាររវាង BTV ជាមួយនឹងអ្នកនាងស្រីអូនដូចតទៅប្រេនម៉ាស្ទ័របីអេថ្ងៃនេះយើងបញ្ចេញខ្លះ surprise បងប្អូន តែ ក៏ មាន BA ប្រហែលរុកដែរអត់តន់ចេញឯហ្នឹងនៅលាក់ទៀតគោលដៅរបស់យើងសម្រាប់ BA គឺយើងជ្រើសរើស BA ដែលជាតារាហ្នឹងគឺប្រាំប្រាក់ប្រផលយើងអត់បានច្រើនហើយអ្វីដែលយើង surprise ដំបូងហ្នឹងគឺនៅពេលដឹងថាបងនីសាគាត់ស្គាល់របស់យើងទាំងអស់ចាហើយម្យ៉ាងខ្ញុំសម្រាប់តាក់ចរិតគាត់ ជា fan របស់គាត់តាំងពីដើមចាបាត់អរគុណភាពក្រហើយបាត់នេះពេលខ្ញុំនិយាយទៅសុបិតតែម្ចាស់សម័យខ្លួនឡើងចង់ផ្លេចបាត់ទៅរៀងបាត់ហើយអញ្ចឹងគឺថា fan ពិតប្រាកដចាអរគុណសូមជម្រាបជូនផងដែរថានៅក្នុងកម្មវិធីសន្និសីទបង្ហាញផលិតផលថ្មីនោះ គឺអ្នកនាងសុគន្ធនីសានិងអ្នកនាងអោបសុគន្ធកញ្ញាក៏បានក្លាយទៅជាទូតសុខឆន្ទៈរបស់ ក្រុមហ៊ុនសម្រស់ធម្មជាតិរបស់អ្នកនាងស្រីអូនដែលក្រុមនោះមហាជនជាច្រើនជាពិសេសអ្នកគ្រប់គ្រងគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីលេខវត្តមាននៅកំពូលតារាល្បីទាំងពីរឌួងចំណែកអ្នកនាងសុគន្ធនីសាក៏បានផ្ដល់នូវបទសម្ភាសន៍ផងដែរពីមូលហេតុការសម្រេចចិត្តធ្វើជា BA ឬ Brand Ambassador អាហារបំពេញថែរក្សាសម្រស់របស់អ្នកនាងស្រីអូនបែបនេះដែលកាន់តែលំអិតសូមទៅជួបជាមួយនឹងបទសម្ភាសន៍របស់អ្នកនាងសុគន្ធនីសាដូចតទៅ នាងខ្ញុំបាននិយាយពីការងារគឺយើងនិយាយគ្នាមួយឆ្នាំម្ដងចាឥឡូវនេះគឺនាងខ្ញុំបានធ្វើជា brand ambassador ឲ្យគាត់ហ្នឹងគឺរយៈពេលមួយឆ្នាំប៉ុន្តែឆ្នាំបន្ទាប់ទៀតគឺយើងនឹងចរចាបន្តទៀតបើសិនជាត្រូវធ្វើការជាមួយភាពបន្ថែមចាហើយក្នុងការបំបីទីផ្សារគឺនាងខ្ញុំយើងទៅតាមប្រជាប្រិយភាពរបស់នាងខ្ញុំដែលបានកសាងមកជាយូរឆ្នាំមកហើយហើយបងសេអូនក៏គាត់ជឿជាក់ទៅលើប្រជាប្រិយភាពរបស់នាងខ្ញុំដែលអាចផ្សព្វផ្សាយទៅលើផលិតផលរបស់គាត់ឲ្យមានប្រជាប្រិយភាពផងដែរហើយសំខាន់បំផុតជាងទៀតគឺគ្រប់ សមជាមួយនឹងគុណភាពនៃផលិតផលរបស់គាត់ដែលសិតសឹងតែជាផលិតផលដែលល្អអរលេខ1ប្រចាំនៅក្នុងប្រទេសកម្ពុជារបស់យើងដែលជួយបំពេញទៅដល់សុខភាពបងប្អូនឲ្យមានភាពរឹងមាំនិងគឺជាកត្តាចម្បងតែម្ដងដែលអាចបំបីទីផ្សារបានសូមជម្រាបជូនផងដែរថាក្រុមហ៊ុនសម្រាប់ធម្មជាតិគឺជាក្រុមហ៊ុនមួយដែលមានទស្សនវិស័យជួយឲ្យមនុស្សរស់បានយូរជាងមុន មិនតែប៉ុណ្ណោះទស្សនិកជនធ្លាប់បានដឹងហើយថាអ្នកនាងស្រីអូនក៏ជាតារាសម្តែងស្រីនិងជាអ្នកជំនួញដែលតែងតែធ្វើការងារសប្បុរសធម៌ដល់ជនក្រីក្រដែលនេះគឺជាចំណែកមួយយ៉ាងសំខាន់សម្រាប់ជួយចែករំលែកបន្ទុករបស់រដ្ឋាភិបាលនិងមានសុខភាពល្អជាងមុនជាមួយនឹងការបដិញ្ញាចិត្តរបស់ខ្លួនប្រធានក្រុមហ៊ុនសម្រាប់ធម្មជាតិ
បានអះអាងថានឹងព្យាយាមធ្វើយ៉ាងណានាំយកនៅផលិតផលល្អៗចំពោះសុខភាពមកលក់ជូនដល់ពុកម៉ែបងប្អូនប្រើប្រាស់ព្រមទាំងធ្វើការយ៉ាងជិតស្និទ្ធជាមួយក្រសួងពាក់ព័ន្ធជាពិសេសក្រសួងសុខាភិបាលដើម្បីធ្វើយ៉ាងណាជួយលើកកម្ពស់សុខភាពប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែល្អប្រសើរបន្ថែមទៀតជាមួយគ្នានោះដែរសម្រាប់ក្រុមហ៊ុននេះក្រុងនឹងបង្កើតនៅក្រុមហ៊ុនថ្មីមួយទៀតនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះជាពិសេសនោះគឺដើម្បីគិតពីប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនិងចង់ជួយសម្រួលទៅដល់ប្រជាពលរដ្ឋទូទៅជាពិសេសអ្នកពុំសូវមានថវិកាអាចប្រើប្រាស់បាននោះក្រុមហ៊ុនរបស់អ្នកនាងស្រីអូនកំពុងតែសិក្សាដើម្បីបង្កើតនៅរោងចក្រមួយនៅក្នុងស្រុកខ្មែរដើម្បីផលិតអាហារបំពន់ដោយខ្លួនឯងថែមទៀតផងសម្រាប់ការប្រកាសជាបណ្ដោះអាសន្ននេះគឺជាសញ្ញាមួយដែលជួយលើកស្ទួយវិស័យសេដ្ឋកិច្ចជាពិសេសជួយឲ្យប្រជាពលរដ្ឋខ្មែរជាច្រើនមានការងារធ្វើព្រមទាំងអាចជួយលក់នៅកសិផលរបស់ពួកគេទៅឲ្យក្រុមហ៊ុនរបស់នាងស្រីអូនដើម្បីផលិតអាហារបំពន់ថែមទៀតផង។